តោះសួស្តីបងប្អូនម្ដងទៀតហើយបាទឥឡូវនេះរួចរាល់មួយឈុតទៀតហើយជូនភ្ញៀវបាទនៅខាងតម្រងជូនភ្ញៀវបាទមួយឈុត5លីត្រធម្មតានៅខាងស្រុកឆែបបាទឈុតនេះមានសតែន2បាទតុកច្រកនិយាយទៅដោយរដងចឹងបងប្អូនបាទមិនថាតូចមិនថាធំយើងមួយឈុតមួយឈុតយើងមានសតែនអានឹងតុកច្រកនិងច្បាប់អាជ្ញាប័ណ្ណការធានាអីទៅជាមួយម៉ាស៊ីនទេណាបងប្អូនបាទហើយឈុតឈុតទាំងអស់ហ្នឹងគឺយើងទៅតម្រងទៅតាមបាច់ក្រុងបាទហើយទៅមានជាងឯកទេសបាទបទពិសោធន៍យូរឆ្នាំរៀបជូនភ្ញៀវមកស្អាតស្អាតហើយតម្រង់ហើយយើងបង្រៀនវិធីអប្រើប្រាស់បាទវិធីថែទាំតាមដានម៉ាស៊ីនពីបញ្ហាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងយើងយើងយើងមានបាទហើយធ្វើឲ្យអឺបញ្ហាតាក់ទងដោះស្រាយបាទគឺជួសជុលអីគឺយើងធានាជូនភ្ញៀវលឿនមករហ័សទាន់ចិត្តណាបងប្អូនបាទអញ្ចឹងទៅគាត់ប្រើប្រភេទទឹកដងបាទយើងរៀបទៅតាមទឹកដងគឺអែមមែនតើបងប្អូនណាឈុតនេះ បាទអញ្ចឹងបងប្អូនទស្សនាបងប្អូនមានចំណាប់អារម្មណ៍បាទចង់បង្កើតអាជីវកម្មឬក៏បងប្អូនមានម៉ាស៊ីនតូចបាទធ្វើការចង់វាយដូរអីផ្លាស់ប្ដូរយកធំអីអាចតាក់ទងបានយើងមានច្រើនសេរីបងប្អូនមាន VIP ធម្មតាមានតូចមានធំទៅតាមតម្រូវការបាទនេះកន្លែងគាត់វិចខ្ចប់ច្រកបាទស្អាតណាស់បងប្អូនហើយបាទម៉ាស៊ីននេះធម្មតាតែសម្រស់មិនធម្មតាបាទអែមហ่าមើលទៅ អញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនណាបើសិនជាបងប្អូនមានចងល់អីអាចសាកសួរមកបងប្អូនណាហើយសេវាកម្មតម្លើងជួសជុលអីធានាឲ្យបងប្អូន25ក្រុងធានាគុណភាពបាទធានាទាំងទឹកឆ្ងាញ់សេវាកម្មល្អបាទសូមអរគុណបាទសូមគោរពលា។